តែបងប្អូនគឹមឆីបងប្អូនចង់ធ្វើញ៉ាំដែរអាចរៀនធ្វើបានណាហឹមឆ្ងាញ់ណាស់បងប្អូនកុំភ្លេចធ្វើញ៉ាំណាណាបងប្អូនគឺយើងធ្វើគឹមឆីបងប្អូនគ្រឿងផ្សំយើងគឺថាมันគឺថាសំខាន់គឹមឆីអានេះស្ពៃបូកូហ្នឹងហើយស្ពៃបូកូខ្ញុំគឺថា4គីឡូសឹកខ្ទឹមខ្ញុំមួយខាំហើយតែខ្ញុំមានទឹកត្រី មានខ្ទឹមសម្ទេសគេហៅម្ទេសការ៉េគេហ្នឹងសម្រាប់ធ្វើគឹមឆីគឺខ្ញុំអត់ប្រើម្សៅខ្សាយឬម្សៅតំណើបទេគឺខ្ញុំប្រើបាយកកណាបងប្អូនហើយមានអឺខ្ទឹមបារាំងសេរីហើយនិងប៉មការ៉ុតថៃថាវហើយតើឥឡូវគឺថាយើងចាប់ផ្ដើមហាន់គឹមឆីណោះតែជាប់មាត់គឹមជីគឹមជីគឺយើងហាន់ស្បៃស្បៃបូកូយើងនេះចាប់ហ្មងណាអ្នកធ្វើនេះចាប់មកមុខទៀតគឺថាអំបិលអំបិលគ្រួសអំបិលគឺថាខ្ញុំប្រើ ទឹក3លីត្រសម្រាប់ត្រាំអានេះខ្ញុំអត់ទាន់ហាន់ទេខ្ញុំមកដាក់ទឹកសិនអំបិលខ្ញុំដាក់ក្នុងនេះអឺ2ខាំជាងហើយខ្ញុំទុកប្រហែលជាមួយខាំសម្រាប់រួយឥឡូវអានេះគឺយើងដាក់ទឹកមកទឹកអឺប្រហែលជា3លីត្រមកណាបងប្អូនតែបងប្អូនយើងកូរវាឲ្យវារលាយទៅណាបងប្អូនហើយទៅគឺចាំយើងហាន់ស្បៃយើងយកមកគឺថាត្រាំទឹកអំបិលហ្នឹងដើម្បីឲ្យវាទន់ណា បងប្អូនគឺថាការហាន់ហ្នឹងគឺថាយើងចង់ហាន់វែងវែងខ្ញុំដាក់វែងវែងខ្លះគឺថាខ្ញុំហាន់វែងវែងបងប្អូនយើងអាចហាន់ខ្លីៗចេះថ្ងៃហាន់ចេះលាយគ្នាវែងផងខ្លីផងបងប្អូនណោះបងប្អូនពេលយើងដាក់យើងរួយអំបិលថែមតិចតិចមួយស្ទាប់មួយស្ទាប់អញ្ចឹងណាបងប្អូនហើយពេលយើងរួយអញ្ចឹងហើយគឺថាយើងដាក់ទៀតមក យើងដាក់ទៀតហើយគឺថាយើងរួយថែមតិចទៀតយ៉ាងហ្នឹងណាបងប្អូនហើយទៅគឺថាយើងដាក់ឲ្យវាលិចទឹកខ្ញុំយើងជ្រាវទៀតទៅរួយដល់អស់ស្បៃយើងទៅអស់ហើយហើយបងប្អូនឥឡូវគឺយើងរួយអំបិលបន្តិចទៅហើយទៅយើងប្រោះទឹកទៅព្រោះអីទឹកយើងវាអត់លិចដល់លើអញ្ចឹងណាយើងដាក់វាត្រាំវាឲ្យវាដល់ទុំស្បៃហ៎បងប្អូនបងគឺថាយើងមកហាន់បន្លែម្ដង ចាប់ផ្ដើមបងប្អូនគឺថាហាន់ខ្ទឹមយើងយើងហាន់ខ្ញុំហាន់បាយបាយហ្នឹងការ៉ុតថៃថាគឺខ្ញុំឈូសអញ្ចឹងហ៎បងប្អូនចង់ហាន់វាដុំដុំស្ដើងស្ដើងក៏បានដែរណាបន្លែយើងរួចហើយគឺយើងមកមើលស្បៃយើងបងប្អូនគឺថាបងប្អូនជម្រាវយើងតិចណាបងប្អូនដល់កន្លែងនេះគឺថាយើងសំខាន់ណាស់ណាពេលយើងត្រាំបើវានៅរៀងស្រួយអញ្ចឹងគឺថាមិនទាន់បានទេណាបងប្អូន បន្ទាប់មកគឺថាយើងយកផ្លែឈើរបស់យើងខ្ទឹមបារាំងរបស់យើងអីហ្នឹងគឺចាក់សិនក្លុកយើងអស់ខ្ទឹមសអីហ្នឹងបាយបាយកកយើងទៀតទឹកត្រីទឹកត្រីគឺយើងដាក់មកល្មមសិនទៅគឺថាយើងចាប់ផ្ដើមក្លុកវាទៅម៉ត់ចឹងមកបងប្អូនក្លុកឲ្យម៉ត់ចឹងទៅតោះយើងទៅលាយគ្រឿងទៀតថាយើងចាក់វាចូលមកហើយគឺថាយើងចាក់សឹកខ្ទឹមយើងចូលទៅម្ទេសយើងការ៉ុតយើង ហើយយើងច្បល់យើងច្បល់វាទៅបងប្អូនច្បល់អាគ្រឿងយើងក្លុកមិញជាមួយគ្នាអញ្ចឹងឲ្យសព្វណានេះគឺថាយើងច្បាញ់អញ្ចឹងហើយវាអត់បែកទេបងប្អូនគឺថាវាទុនវាអត់បែកអញ្ចឹងគឺថាបានហើយយើងអាចស្រង់បានណាណាហើយបងប្អូនគឺថាយើងដាក់ចាក់ចូលណាហើយយើងដាក់គ្រឿងយើងហ្នឹងច្រឡប់វាឲ្យវាសព្វណាបងប្អូនហើយបងប្អូនគឺថាយើងច្បល់វាឲ្យវាសព្វអញ្ចឹងណាឲ្យសព្វហើយគឺយើងចាក់ទៀតមក ហ្នឹងហើយយើងដាក់ទៀតមកយើងដាក់ច្បល់ឲ្យសព្វយ៉ាងទៀតទៅពេលយើងច្បល់ហើយយើងភ្លក់មើលបើថាវារសជាតិរៀងសាបយើងថែមទឹកត្រីតិចទៀតណាខ្ញុំភ្លក់រៀងសាបអញ្ចឹងខ្ញុំថែមទឹកត្រីតិចទៀតហើយយើងយករសជាតិឲ្យរៀងនេះបន្តិចព្រោះអីដល់ពេលខ្ញុំទុកឲ្យជូរទៅក្រែឡូវាបើសាបពេកយើងញ៉ាំអត់កើតព្រោះអីរសជាតិខ្ញុំខ្មែរអញ្ចឹងខ្ញុំចូលចិត្តរៀងមិនប្រៃខ្លាំងទេប៉ុន្តែវាមានជាតិណាបងប្អូនបងប្អូនរួចរាល់ហើយគឺយើងរកគីឡូដាក់មកណាបងប្អូន បងប្អូនគឺញាត់គីឡូអញ្ចឹងណាយើងទុកខាងក្រៅមួយថ្ងៃទៅឲ្យវាឡើងជូរចាំយើងដាក់ចូលក្នុងធុងតកកក៏បានដែរបងប្អូន